Y របស់ robot គឺឃើញ FZ នោះគឺស្មើ141 critical stress មួយ111បើវា111ដូចគ្នា PNY របស់យើងគឺទិសោយនេះរបស់ robot ទិសោយគឺ420របស់យើងក៏4ខ្ញុំខុសគ្នាទៅទៅខ្ញុំអត់ជាបញ្ហាទេ result OK អញ្ចឹងយើងឆែក3ហ្នឹងគឺ verify ហ្នឹងទាំង3បញ្ហាទេក្នុងចំណុច case នេះខ្ញុំទៀតអ្វីយើងចង់បានតម្លៃក្នុងក្រោយគឺយើងចង់បាន phi PN នេះស្មើនេះជាចំណុចមួយដែលយើងដឹងតែយើងអូសមើលក្រោយទៀតកន្លែងនេះគឺតាក់ទងនឹង flexible torsional នេះយើងអាចឆែកចំណុចហ្នឹងបានតើនៅពេល display យើងប៉ុណ្ណេះតើរបស់យើងឃើញប្រហែលដែរ? OK flexible torsional buckling តាក់ទងជាមួយនឹង PNTB របស់យើងកន្លែងនេះបើយើងគិតបើយើងអត់បើអត់គិតក្នុងលក្ខខណ្ឌមេគុណស្មារតីចូលទេយើងគិតក្នុងលក្ខខណ្ឌ nominal របស់វា646 42។ OK អញ្ចឹងចំណុចកន្លែងនេះនេះមកផ្នែកអូមកក្រោមទៀតហើយកន្លែងនេះយើងឆែកទៅលើ flexural torsional buckling PNT មុនហ្នឹងយើងអូសមកដល់ក្រោម។ OK ឥឡូវយើងឆែកមួយទៀតគឺតាក់ទងជាមួយនឹងក្នុងលក្ខខណ្ឌ resistance bending ម្ដងអញ្ចឹងនេះគឺ result យើងឆែកទាំង3នេះនេះ result របស់វាគឺចែកទៅតាមទិសខ្លាំងទិសស្ទោយព្រាមិន OK អញ្ចឹងនេះយើងឆែកហើយនេះចាំមើលយើង result ខ្ញុំខ្ញុំអានថា2 PM ស្មើតែយើងមើល bending មួយទៀតbending កន្លែងនេះគឺវាគិតក្នុងលក្ខខណ្ឌ yielding bending ក្នុងលក្ខខណ្ឌ yield ប្រហែលរបស់នេះសារយើងគុណមេគុណ2ហើយបើមានឃើញ77.89ហើយវាអត់គុណមេគុណ2ចូលទេយើងអាចយក result មេគុណ2មកឆែកបានអូមកក្រោមអូក្នុងកម្មវិធីរបូមកខ្ញុំដល់ក្រោមមកយើងឃើញមួយទៀតអញ្ចឹង result មួយទៀតគឺនេះនេះគឺខ្លាំងអានេះវាគិត2នេះវាដាក់2មិនហ្នឹងវាចូលហើយយើងឆែកកន្លែងនេះហើយមួយទៀតគឺស្ទោយយើងឆែក។ OK អញ្ចឹងសម្រាប់ LTB ពីមិនលក្ខខណ្ឌ lateral torsional buckling លក្ខខណ្ឌនេះគឺយើងឃើញ77.89របស់វាក៏ដូចគ្នាដែរហើយលក្ខខណ្ឌយើងនេះក៏វាកណនីឃើញមក77.89អញ្ចឹង result ពីរម៉ាច់គ្នាបញ្ហាទេហើយមួយទៀតគឺមួយទៀតយើងឆែកទិសោយទិសោយបើវាឃើញ15.49បើយើងក៏15.49។ OK លក្ខខណ្ឌ yielding ហើយកន្លែងនេះខែដែលខ្ញុំដាក់ NA នេះមានថាដល់ពេលវាចូលលក្ខខណ្ឌ section compact ឬក៏ non compact ហ្នឹងវាមានខែមួយចំនួនដែលវាផាត់ចោលបើយើងមើលតាមលក្ខខណ្ឌជា OK ឥឡូវយើងមើល result final result final យើងគឺ compression member resistance និង flexural strength column subject to bending នេះអញ្ចឹងតម្លៃរបស់យើងគឺយើងចង់បានតម្លៃចុងក្រោយនេះគឺគឺតកតងនឹង PPN OK ហើយនឹង VMNY និង VMNZ អានេះ VPN អានេះ VMNY អានេះ VMNZ យើងមើលមកអញ្ចឹង design នេះគឺមែន VPN នេះ378 software 378ដូចគ្នា OK អានេះ VMNX មាន VMNX នៅក្នុង Excel យើងគឺស្មើនឹង VMNY របស់ robot គឺ77.89 77.89ដូចគ្នាសម្រាប់គឺ Z គឺ15.49ក្នុង software ក៏15.40អញ្ចឹងយើងមើល overall result វិញអញ្ចឹងមានថាក្នុងលក្ខខណ្ឌដែលមកកាត់នឹងរោងសកត់គិតជា ratio វាធ្វើការបាន40%បើសិនជាយើងគិតក្នុងលក្ខខណ្ឌវារងពុតកោងវិញទៅតាមទិសខ្លាំង46%ទិសោយទៅ90មានយើងគិតទៅ9.9%ទូតិចមែនទែនទិសោយតែទិសខ្លាំង46តែបើសិនយើងមើល result ហ្នឹងវារងមានថា compression ហើយជាមួយនឹង bending biaxial មានរោងសកត់ផងរោងកំណាត់ពុតកោងទាំងពីរទិសអញ្ចឹងវាធ្វើការសរុបបើយើងគិតក្នុង case នេះគឺ uniaxial ហ្នឹងមានថាបើវារងសកត់ត្រង់កម្លាំងពុតកោងតាមទិសខ្លាំងវាឃើញ ratio 81%បើយើងគិតទៅ0.81តែបើសិនវារងក្នុងលក្ខខណ្ឌសកត់ជាមួយនឹងមកបន្តតាមទិសោយវិញវាធ្វើការបាន48តែបើសិនជាវារងសកត់ហើយវារងកម្លាំងក្នុងពុតកោងហ្នឹងគឺទាំងពីរទិសព្រមគ្នាយើងឃើញ0.89 software ឃើញបាន software result វា simplify ឲ្យយើង overall នេះគឺម៉ាច់គ្នាត្រង់ថាកន្លែងនេះវាឃើញមែនគឺ0.88ហើយយក cache 1A នេះយើងឆែក LOFD នេះអញ្ចឹងយើងចង់មើលបើយើងក៏បាត់កន្លែងនេះយើងចូលកន្លែងចានេះគឺ design យើងតាមរយឡើងវិញទាំងអស់ហើយយើងអូសមួយអង្គក្រោមយើងគឺ design នេះអេអញ្ចឹងបើយើងគឺការឡើង cache មួយនេះ cache នេះយើងកណនីទៅគឺ0.89 software ឃើញ0.88វាត្រូវជាក្នុងលក្ខខណ្ឌ condition 51ដក 1A នេះ OK ចានេះគឺសម្រាប់ design យើងទៀងទាត់លើ software យើងចង់ថា software គឺការបែបចំណុចមួយទៀតខ្ញុំចង់បង្ហាញតទៅមេគុណ CB មិនបាន CB វា software វាកណនីមកឃើញ2.16នេះអញ្ចឹងយើងមើលថា2.16យើងវាសតឡើងអញ្ចឹងយើងមើល design កន្លែងនេះយើងគេឆែកនេះគឺ អា moment កោង maximum តាមទូថ្នាំគឺ36គឺស្មើនឹង7វារងសង្កត់152អានេះគឺក្នុងលក្ខខណ្ឌ L4 L4 នៃប្រវែងរបស់កសម្ដងហ្នឹងអានេះ3ពី4នៃប្រវែងដែរអញ្ចឹងពេលកន្លែងយើងត្រូវកណនាហ្នឹងយើងត្រូវកណនាមិនឲ្យឃើញបាន23ហើយ2.79អានេះ10.15ហើយខ្ញុំឆែកទៅទិស y មួយទិស y របស់របបទិសខ្លាំងអញ្ចឹងវាត្រូវជាកម្មវិធីរបស់យើងភាសាគឺត្រូវជាទិស x ទិសខ្លាំងអញ្ចឹងឆែកនៅកន្លែងហ្នឹងអញ្ចឹងបើសិនជាទីហោបើសិនជាកន្លែងនេះបើសិនយើងអត់យកមេគុណ CB ធំជាមួយទេមានថាយើងឲ្យវាស្មើមួយយើងអាចទៅកូពីវាមកយើងឃើញតម្លៃរបស់យើងយើងឃើញធ្លាក់តិចតួចអញ្ចឹងមកខ្ញុំនៅក្នុង variable វាចេះទីកន្លែងហ្នឹងបើសិនជាយើងចេះផ្លាស់ប្ដូរឬចេះឆែកលើមេគុណហ្នឹងវាមិនទាំងអស់ហើយវាអាស្រ័យលើ combination នៃការឆែកនៅក្នុង case មួយមួយទេអញ្ចឹងមកខ្ញុំ recommend ឲ្យយើងប្រើមេគុណ CB ស្មើមួយតែបើយើងចេះឆែកយើងចេះផ្លាស់ប្ដូរយើងអាចដូរមេគុណនោះមកយើងយកនឹងដដែលមកហើយយើងបើកទៅរូបOK ដោយសារខ្ញុំសល់ design មកហើយអញ្ចឹងខ្ញុំអាចបង្ហាញពួកយើងតាមទៅអានេះគឺ case ដែលយើង consider លើមេគុណនេះមេគុណដែលយើងកណនាណាគឺមេគុណ CB ណានេះតម្លៃរបស់យើងយើងយក case 2នេះ case ទី2គឺ case មួយនេះមានថា10 double curve វាមានវារកពុតកោងទាំងលើផងទាំងក្រោមផងហើយបានយើងទៅកណនាអានេះតម្លៃ MA នេះដែលខ្ញុំថាម៉ូម៉ងដែលកើតឡើងនៅចម្ងាយ L4 នៃនេះប្រវែង30នៃម៉ូម៉ង maximum 36ហ្នឹងវាស្មើប្រមាណហើយនេះកណនាខ្លួនឯងក្នុងការកណនាយើងឃើញ2.9របស់វាឃើញ2.9ក្នុង software អបើមួយទៀត MB ហ្នឹង10.16របស់វាឃើញ10.15អានេះយើងមកឆ្ងល់សញ្ញាដកសញ្ញាបូព្រោះថាដល់ពេលយើងប្រើរូបមន្តមួយនេះអានេះគឺក្នុងលក្ខខណ្ឌតម្លៃខាតរបស់អានេះមួយទៀតគឺម៉ូម៉ងដែលកើតនៅចម្ងាយ3.4នៃប្រវែងរបស់សសរដើមនេះអញ្ចឹងយើងឃើញមែន MC យើងឃើញ23របស់វាឃើញ23.1អញ្ចឹង result វាដូចគ្នាមែនទែនអញ្ចឹងដល់ពេលកណនា100%វាគាត់ជាឃើញ TB ឃើញ2.15សម្រាប់ software វាឃើញមែនមុនហ្នឹងគឺវាឃើញ2.16ហេកន្លែងនេះអញ្ចឹងវាឃើញ2.16អញ្ចឹងមូលហេតុយើងហ៊ានកែគឺដោយសារតែបើសិនយើងអត់ច្បាស់ថាលក្ខណៈធ្វើការរបស់មកកាត់នឹងម្ដងរងមកម៉ោងពុតពីទិសអញ្ចឹងទេអាហ្នឹងយើង design simplify យើងយកមេគុណ CB ស្មើមួយវាសុវត្ថិភាពតែបើសិនយើងច្បាស់យើងអាចដូរបានមេគុណប៉ុន្តែនៅក្នុងលក្ខខណ្ឌ design មែនតើយើងមិនដូរទាំងអស់ទេយើងឆែកបានតែមួយតែនេះជា recommend ក្នុងការឆែកទៅលើ element សទេចានេះគឺ design របស់យើងទាំងមូលអញ្ចឹងត្រង់មកវិញគឺមានប៉ុណ្ណាតកតងការឆែកជាមួយកម្មវិធី robot អញ្ចឹងខ្ញុំនិយាយថាកម្មវិធី robot វា manual តាំងតែ100%ក្នុងការឆែកជាមួយការទៀងទាត់ដៃរបស់យើងហ្នឹងវាប្រើរូបមន្តប្រកាន់កូដអញ្ចឹងរាល់ការកណនារាល់ការទៀងទាត់អីគឺសុទ្ធតែ verify OK អរគុណអ្នកទាំងអស់គ្នា។